بسم الله الرحمن الرحيم. الحمد لله رب العالمين، نحمده تعالى ونستعينه ونستغفره ونتوب إليه ونعوذ بالله من شرور أنفسنا ومن سيئات أعمالنا، من يهده الله فلا مضل له ومن يضلل فلا هادي له، وأشهد أن لا إله إلا الله وحده لا شريك له، وأشهد أن سيدنا وحبيبنا المصطفى محمدا عبده ورسوله. اللهم صل وسلم وبارك على نبينا محمد وعلى آله وأصحابه ومن تبعهم بإحسان إلى يوم الدين وسلم تسليما كثيرا، أما بعد. السلام عليكم ورحمة الله وبركاته. الحمد لله مرير بحي تخيني تأتون تنكا تفسير القرآن الكريم سورة الأعلى. سورة الأعلى ريكا جنهاوتها سبح اسم ربك الأعلى. سورة نهي كي جي سورة موي دائل بين نيوم نقنون سرق بح جن جي بسه كي رمضان كي تها مي تا بح بون جن جو جد سود سورة الأعلى سبح اسم ربك الأعلى جي بسه نون كا صلاة بطير بطاق بي تراويح كي جن سود سورة سبح اسم ربك الأعلى نه جن سورة نهي شمو تها سورة الأعلى هاي تكي نهي كي جن دال سورة نهي يجب chấp đam bỏ sai để tam away dal Sheikh Rahimahullah ban được làm inshallah. أعوذ بالله من الشيطان الرجيم، بسم الله الرحمن الرحيم، سبح اسم ربك الأعلى الذي خلق فسوى والذي قدر فهدى والذي أخرج المرعى. الحمد لله جن بسم الله. بسم الله គឺយើងបាននិយាយតាំងពីដើមមកម្ល៉េះពាក់ព័ន្ធទៅនឹងបិស្មិលឡាហ៍ហើយវាគឺជាអាយ៉ាត់មួយមានគីតាប៊ីឡាស់មូស្តាកិលឡាស់ជាអាយ៉ាត់មួយដល់ឡែកនៅក្នុងអល់កូរ៉ានអល់ការីមឡៃសាត់មីនអល់ហ្វាទីហះវ៉ឡាមីនអល់បកររទីវ៉ឡាមីនអាលអ៊ីមរ៉ានវ៉ឡាមីនអីសូរ៉ាទីមីនអល់កូរ៉ានចឹងបិស្មិលឡាហ៍នេះគឺជាអាយ៉ាត់មួយតឯងនៅក្នុងអល់កូរ៉ានការីមដែលវាមិនមែនជាអាយ៉ាត់នៅក្នុងសូរ៉ាហ្វាទីហាទេឥឡូវកោលសាហេកោលត្រឹមត្រូវមិនមែនជាអាយ៉ាត់មួយនៅក្នុងសូរ៉ាហ្វាទីហាទេហើយក៏មិនមែនជាអាយ៉ាត់នៅក្នុងសូរ៉ាអល់បាការ៉ះក៏មិនមែននៅក្នុងសូរ៉ាអាលអ៊ីមរ៉ានណាហើយក៏មិនមែននៅក្នុងសូរ៉ាណាមួយដែរក៏ប៉ុន្តែវាជាអាយ៉ាត់មួយមូស្តាកិលអាយ៉ាតុលមូស្តាកិលមានន័យថាជាអាយ៉ាត់មួយដល់ឡែកណាដាច់តឯងតែម្ដងដែលគេបញ្ចុះមកនៅរៀងរាល់ដើមសូរ៉ាក្រៅពីសូរ៉ាតូបាក្រៅពីសូរ៉ាបារ៉ាអហៅថាសូរ៉ាតូបាអញ្ចឹងនៅខាងដើមសូរ៉ានោះគឺមានអាយ៉ាត់មួយប៊ីស្មិលឡាហ៍រ៉ាហ្មានរ៉ាហ៊ីមគ្រប់សូរ៉ាទាំងអស់ទាំង114សូរ៉ានៅក្នុងកូពីអល់កូរ៉ានលើកលែងតែសូរ៉ាអតូបាឬក៏យើងហៅថាសូរ៉ាបារ៉ាអចូលអត់មានប៊ីស្មិលឡាហ៍ទេចេញមកដល់បារោអធុមីរ៉ាឡាហ៍រ៉ាស៊ូលីចឹងមកដល់យ៉ាអឺចឹងនៅក្នុងសូរ៉ានេះអល់ឡោះស៊ុបហានាហ៊ូវតាអាឡាមានបន្ទូលថាសបិហិស្មរ៉ាប់ប៊ីកាលអាឡាសបិហិស្មរ៉ាប់ប៊ីកាលអាឡាជូណេណេជូណេតស្វីហ៍នាមម្ចាស់របស់អ្នកដ៏មហាខ្ពង់ខ្ពស់ចឹងការគិតតបនេះការនិយាយទៅកាន់អ្នកណាអល់ឡោះស៊ុបហានាហ៊ូវតាអាឡានិយាយទៅកាន់នៅទីនេះបញ្ជាទៅកាន់អ្នកណានិយាយគិតតបចំពោះអ្នកណាចំពោះរ៉ាស៊ូលុលឡោះសល្លឡោះអាឡៃហ៊ីវ៉ាសល្លាំវលគិតតបអល់មូវជាហូលិរ៉ាស៊ូលសល្លឡោះអាឡៃហ៊ីវ៉ាសល្លាំហ្វីលកូរ៉ានលគារីមអាឡា3អក្សាមនៅក្នុងគម្ពីរកូរ៉ានទាំងមូលការដែលអល់ឡោះស៊ុបហានាហ៊ូវតាអាឡានិយាយឈ្មោះទៅកាន់រ៉ាស៊ូលុលឡោះទៅកាន់ព្រះករីមមហាម៉ាត់សល្លឡោះអាឡៃហ៊ីវ៉ាសល្លាំគឺវាមាន3លក្ខណៈ3ប្រភេទប្រភេទទី1អៃយ៉ាកូមអដ-ដាលីលអៃយ៉ាកូមអដ-ដាលីលអាឡាអានហូខាសមបិននប៊ីសល្លឡោះអាឡៃហ៊ីវ៉ាសល្លាំហ្វាយុខតាសប៊ីហ៊ប្រភេទទី1គឺមានដាលីលបញ្ជាក់ថាការនិយាយនេះការបញ្ចុះនេះគឺសំដៅទៅចំពោះតែនប៊ីយើងមូហាម៉ាត់សល្លឡោះអាឡៃហ៊ីសឡាមតាប៉ុណ្ណោះអញ្ចឹងវាទៅជាហុកមសម្រាប់តែនប៊ីយើងមូហាម៉ាត់ប្រភេទទី2អាយ៉ាកូមុដដាលីលុ
على أنه عام فيعم جمنا تي بي ني ประเภท تي بي ني كي مين دليل بنجيا تها الله تعالى نجي تو كان مجي تهان تو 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 كان مها جون تو تو نبي الله تعالى نجي تو كان نبي تا سم داو تو لương تو تو جون في عام جون مين تها هو كوم لن كي تو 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 ประเภท تي بي ألا يدل ألا يدل الدليل على هذا وعلى هذا فيكون خاصا به لفظا عاما له وللأمة حكما ประเภท تي بي أن مين دليل نا بجيئة تها سمراب رسول الله هاي كو سمراب تو تو دا جن كان بأن مين خطاب تجبو رسول الله بأب ني كي سم بنهان يكون بنها تها ويا chia lập phật chia sầm đây đại bệnh chết sầm lập tài rồi sầm lọt tí bệnh tế sầm lập umat hu công tu tớ sầm lập umat rồi bảo nabi u ti ho Allah subhanahu wa taala miệng mình tu thế alam nashrah laka sadrak chẳng ta bên mẹ thứ dương bao tử lý trung rồi bảo nè ở nè bao tử lý trung rồi bảo nè ở nè và vợ ta anh em cả với rắc hai dương bạn đã bận tục rồi bảo nè trên gì nè chúng Allah Taala nhớ tới cán Nabi Muhammad bao từ lấy trung ở nè ở Nabi Muhammad sallallahu alaihi wasallam chắc là anh ở miền đẹp xây thì đây là Allah Taala đọc tục đạo một tục được bao từ lấy trung nó cứ sập rập ta Rasulullah tam nè cột chắc là nó cái hal khi top cán thì gì sầm đau từ lớn Nabi tam nè cột hãy ưu tiên hóa xây tiết Allah Taala miệng mà tuôn theo và arsalna kalina si rasula dương ban mà chun nè chín nè nom sa thực căn mà nuôi lộc tương lai chắc là gì nó cứ ba này thay mình men sầm đau từ lớn này thì ai dắt nó cứ sầm đau từ lớn rồi sầm lo tại này ai cột thay mình đâu vậy nên ha đây mình là معلوم أنه خاص بالنبي صلى الله عليه وسلم thằng anh cứ đăng hay thay vì chỉ ca bản tu rồi bỏ là tại là sầm ráp tại nabi dương muhammad صلى الله عليه وسلم thay mình đâu u ti ho ti pi và phải ti pi đã bị chết ha vì mình là cái nạn tu từ này như tôi căn nabi cơ tại sầm đau từ lớn bởi vì than tu tâu này một lộ tương lai này ủng mặt tương lai ủ tiêu hò đại vì miên có rí nè vì miên hát phát bởi trẻ mốt ha mình mên xâm rạp ta này bí tế ta xâm rạp ủng mặt tu tâu đại lúc chứ Allah subhanahu ta'ala bà miên bà tu tha ya ayyuhan nabiyu idha tallaqtumun nisa'a fa talliquhunna li'iddatihin mình này tha o bà đà nè o nabi ya ayuhan nabi Allah taala hau sebut semua nabi Allah taala hau nabi hau ne nom sa hau nabi Muhammad sallallahu alaihi wasallam au nabi ya ayuhan nabi au nabi idza tallaqtumun nisa nabi la ne len leh pepon fa talliquhunna li iddatihin tau len leh ning nom long pe iddah robah pu ning chang Allah subhanahu taala nyi to kan nabi te ya ayuhan nabi hau nabi te ko bata hukum nang ku samdau tôi lỡ umat islam chẳng ở bà can bà lên lẽ cứ tôi lên nó không ấm lòng ít đa nhé giờ Allah سبحانه وتعالى thay ya ayuhan nabi các bạn thay ya ayuhan ya ayuhan at thay ya ayuhan ladina amanu thì thay ya ayuhan nabi ao bana ao nabi muhammad nhé ida talaqtum hay có nó pin na đàn nè chẳng ở khni lên lẽ có ăn miên thay on ao Muhammad ao Nabi nó bị đàn nẹt anh mà nẹt lên nhà phổ phun ăn miên thì nó bị đàn nẹt từng ọc đi ao Nabi nó bị đàn nẹt từng ọc đi chẳng mình thay hao chmu Nabi có bát tát sầm đau từ lớn không từng ọc nhé hao chmu Nabi có bát tát sầm đau từ lớn không từng ọc đi anh nắng mình thay sầm đấy tu căn Nabi Muhammad sallallahu alaihi wasallam tại mà nẹt có bát tát miên dalil đã bị chết thay hồ công nắng cứ sầm rập luôn từ từ hao Nabi dương men có bát tát sầm đau từ lớn mà đúng នឹងឧម៉ាត់ទូទៅប្រភេទទី3ឧទាហរណ៍ច្រើនមែនទែននៅក្នុងអាល់កុរអានការីមដែលអល់ឡោះស៊ុបហានតាឡានិយាយទៅកាន់រ៉ស៊ូលឡោះសល្លឡោះអាឡៃហ៊ីសឡាមអល់ឡោះស៊ុបហានតាឡានិយាយទៅកាន់អ្នកនាំសាររបស់លោករបស់ទ្រង់ក៏ប៉ុន្តែអត្ថន័យរបស់វាគឺលាហ្វសសំដីតែប៉ុណ្ណោះដែលនិយាយទៅកាន់នាវីមូហាម៉ាត់សល្លឡោះអាឡៃហ៊ីសឡាមប៉ុន្តែហូគុំទាំងមូលគឺសម្រាប់អ៊ីស្លាមទាំងអស់សាសនាសាសនាអ៊ីស្លាមទាំងអស់ណាចឹងច្រើនAllah Subhanahu wa ta'ala និយាយសម្ដីតែចំពោះនប៊ីទេប៉ុន្តែហូគុំគឺសម្ដៅទៅលើឧម្មតទាំងមូលនៅក្នុងអត្ថន័យនេះផងដែរ Allah Subhanahu wa ta'ala ក្នុងអាយ៉ាទី Allah Subhanahu wa ta'ala មានបន្ទូលថា Sabbihis rabbikal a'la Sabbihis rabbikal a'la ជូនអ្នកតស្បីះ
នាមម្ចាស់របស់អ្នកដ៏ខ្ពង់ខ្ពស់អញ្ចឹងសាប់បេះនេះមានន័យថាម៉េចសាប់បេះគឺមានន័យថានាសាហឡោហ៊ូ នាសាហឡោហ៉ា អាន គុល្លី មា ឡា យាលីកុ បិជាឡាលីហ៊ី វ៉ាអ៊ូម៉ាទីហ៊ី មានន័យថាការជម្រះAllah Subhanahu wa Taala ampi away dai man sak sam na ampi away dai man sak sam away dai Allah Subhanahu wa Taala man sak sam sifat dai man sak sam jebu Allah Subhanahu wa Taala jeung tanzih jeung bonsot vi jeung chmreh vi chao bos bang chao fa inna tasbiha yani at tanzih idha qulna subhanallah yani annani unazzihu Allah an kulli su no pe dai jeung subhanallahវិធានទាំងនេះវាថាសំបន្សុតឬក៏សំអាត Allah Subhanahu wa Taala អំពីសិ្វាត់ដែលខ្វះខាតអញ្ចឹងដល់ពេលដែលយើងថា Subhanallah គឺមានន័យថាយើងកំពុងតែបន្សុត Allah Subhanahu wa Taala បញ្ជ្រះ Allah Subhanahu wa Taala អំពីប្រការដែលអាក្រក់ទាំងឡាយដែលមិនអាចកើតឡើងចំពោះ Allah Taala ទេវ៉ាន kulli aib away that on ចំពោះ Allah Taala វ៉ាន kulli naqs away that ខ្វះខាតចំពោះ Allah Subhanahu wa Taala ولهذا كان من اسماء الله تعالى السلام القدوس ដូច្នេះហើយ نوع من نيم نيم رب الله سبحانه وتعالى نوح كمين السلام منتها سلام سلام كسعد صام جسعد سلامت السلام القدوس القدوس منتها بسد يهاتها بسد القدوس منتها المنزه المنزه عن كل نقص وعيب គឺអល់កូឌូសមានន័យថាអ្នកដែលស្អាតស្អំអំពីប្រការដែលខ្វះខាតអំពីប្រការដែលអាក្រក់ចុះឧទាហរណ៍យើងសូមលើកឧទាហរណ៍ថាតើយើងត្រូវបញ្ជម្រះឬក៏បន្សុត Allah Subhanahu Taala អំពីសិ្វាត់ដែលមិនពេញលេញដែលមិនល្អយ៉ាងដូចម្តេចឧទាហរណ៍ក្នុងចំណោមសិ្វាត់របស់ Allah Subhanahu Taala Al-Hayah Allah Subhanahu Taala មានសិ្វាត់រស់ صفات حياة. نوجم نعم صفات الله سبحانه وتعالى في الله سبحانه وتعالى من صفات حياة. إن جن الحياة ليس فيها نقص ليس فيها نقص بوجه من الوجوه. كروح رب الله سبحانه وتعالى صفات روح رب الله سبحانه وتعالى كذي كروح دال أمين لكن أخوات داوي تينا كداوي داوي شو باينا جملتنا كداوي أمين صفات أمين كأخوات لان جملتنا مودي. وحياة المخلوق رأي كاروه نور ربع مخلوق وين فيها نقص كمين جملة كفاكات أولا أنها مسبوقة بالعدم جملة تيموي كاروه ربع مخلوق كي دام لاي كي أدمين هاي بان كاد مو هاي روح أصال في أدمين بان من نغ روح نم كي أدسن أن هاي بان كاد مو أدمين كاد مو هاي بان روح فإن الإنسان ليس أزليا إنسان من نوح لوك نن كي بن مان أزالي تي بن مان أزالي بان نتا أت مين موك بي أي بي ني تي وي أت هاي بان كاد من مين هاي حوك سنان سلاب تو وين جنگ نا بي مون موك أت ود هاو لو يو روح نو بان أيو ها سب سنان جنگ بي مون ها سب سنان نن يو أتان مين تي كراي ها سب سنان بان كاد مين جنگ كا روح ربا منو كي بن توب بي أت سن ចំណុច ទី 2 انها ملحوقه بالفناء ចំណុច ទី 2 គឺការរស់នៅរបស់មនុស្សគឺប្រឈមទៅនឹងការវិនាសអន្តរាយគឺជាប់មកនឹងការស្លាប់និងវិនាសអន្តរាយ រីឯ الله سبحانه وتعالى អត់ចឹងទេណាមកលោក كل من عليها فان ទាំងអស់អ្វីដែលរស់នៅលើទុនញ្ញានេះគឺនឹងវិនាសអន្តរាយ ប៉ុន្តែ الله سبحانه وتعالى អត់ស្លាប់ទេ រស់អត់មានពីមុនមកអត់ហើយមិនមានទេ الله تعالى មានតាំងពីអាហ្សាលីហៅថាអាហ្សាលី ហើយ الله سبحانه وتعالى ក៏អត់ស្លាប់ដែរ روح أمتى أتجه سلاب تي أتجه بدي أتجه رلي ساب سون دوج مخلوق تي أودي ها تبي الله سبحانه وتعالى لي سمع الله سمع لي الله سبحانه وتعالى من صفات لي هاي كالي ربا الله سبحانه وتعالى لي ربا الله تي مجه ليس فيه نقص يسمع كل شيء الله سبحانه وتعالى أدمين كواكا تي لي كروب يان تنقى ឬគ្រប់អ្វីៗទាំងអស់ឬគ្រប់យ៉ាងទាំងអស់នោះសិ្វាត់របស់ Allah Subhanahu Wa Taala អញ្ចឹងបើយើងវិញស្ដាប់តែម្នាក់មនុស្សនិយាយមកពីរនាក់ស្មើគ្នារៀងវល់តែនិយាយ 3 4 នាក់ព្រមគ្នាមករកយើងវល់ស្ដាប់ឈប់បានហើយអត់ដឹងថាស្អីបន្តអានោះសិ្វាត់របស់ខ្លួនឬចំណុចច្បាស់លាស់ស
សំណត់មានកំណត់ដែនមានកំណត់ចំនួនមានកំណត់តែអល់ឡោះសុបានតាឡាឬគុលឆៃឬគ្រប់យ៉ាងទាំងអស់ណាសំបីខ្លាំងដោយតិចដោយគឺអល់ឡោះតាឡាឬអានោះសិផាតអល់ឡោះសុបានតាឡាមានន័យថានៅពេលដែលយើងថាសុបហានអល់ឡោះអល់ឡោះតាឡាមហាស្អាតស្អំពីចំណុចពីសិផាតដែលខ្វះខាតអញ្ចឹងអល់ឡោះសុបានតាឡាឬឧទាហរណ៍រឿងកិសោះស្ត្រីទៅរាយការណ៍ប្រាប់នប៊ីសុលឡោះវ៉ាលីសាឡាំណាដែលនិយាយពីរឿងរបស់នាងនៅក្នុងសូរ៉ាអ៊ល់មូជាដាឡាសូរ៉ាមូជាដាឡាស្ត្រីម្នាក់ហ្នឹងនិយាយប្រាប់នប៊ីសុលឡោះវ៉ាលីសាឡាំក្នុងរឿងរ៉ាវរបស់គាត់ហើយក្នុងបន្ទប់ណាក្នុងផ្ទះអាអេសាដែលនៅជាមួយនឹងរ៉ាសូលឡោះក្នុងផ្ទះអាអេសាហ្នឹងហើយរហូតដល់អាអេសាឮផងអត់ផងបានថានិយាយស្ងាត់ស្ងាត់ជាមួយរ៉ាសូលឡោះអត់ចង់ឲ្យឮក៏ប៉ុន្តែអល់ឡោះស៊ុបហានតាឡាឬដែលអាយ៉ាឆារ៉ាឌីយ៉ាឡាអានហាឬគ្នាអល់ខ្លះវ៉ាឡោះតាអាឡាយ៉ាគូលហ្វីគីតាប៊ីហ៊ីចុងអល់ឡោះតាឡាបានមានហ្វីរម៉ានអល់ឡោះតាឡាមានបន្ទូលក្នុងគីតាបអល់កុរអានថាម៉េចកាសមីអល់ឡោះកូលលាទីទូជាឌូលកាហ្វីហ្សោជីហាវ៉ាតាស្តាគីអ៊ីឡឡោះកាសមីអល់ឡោះកូលលាទីទូជាឌូលកាហ្វីហ្សោជីហាជាការប៉ុណ្ណោះអល់ឡោះស៊ុបហានតាឡាឮដល់ពាក្យសម្ដីស្ត្រីដែលនិយាយជាមួយអ្នកអូមូហាម៉ាត់ណារាយការណ៍ពីរឿងដីរបស់នាងនោះវលិហាដាកាលអាយ៉ាចឹងអល់ឡោះតាឡាឮដែលអាយ៉ានៅបន្ទប់នៅផ្ទះជាមួយនឹងឮខ្លះអត់ខ្លះដោយសារគាត់និយាយតិចតិចណាចឹងអល់ឡោះស៊ុបតាឡាឮទាំងអស់ចឹងហើយបានអាយ៉ាថាអលហាំឌូលីឡាហ៊ីលឡីវ៉ាស៊ីអាសម្អ៊ូហ៊ុលអស្វាតالحمد لله កាសសារជពអល់ឡោះសុបហានហ៊ូវតាឡាជាម្ចាស់ដែលការលឺរបស់ទ្រង់នឹងគឺលឺសំឡេងទាំងអស់លឺនៅសំឡេងគ្រប់យ៉ាងទាំងអស់ إِنَّ الْمَرْأَةَ الْمُجَادَلَةَ لَتَشْكِي إِلَى النَّبِيِّ صَلَّى اللَّهُ عَلَيْهِ وَسَلَّمَ وَإِنَّهُ لَيَخْفَى عَلَيْهِ بَعْضُ حَدِيثِهَا ចឹងស្ត្រីនឹងដែលនិយាយជាមួយនឹងរ៉ាសូលឡោះ sallallahu alaihi wasallam ពីរឿងរាយការណ៍ប្រាប់នប៊ីសុលឡោះអាឡៃសាឡាមនឹងគាត់ថាសម្ដីរបស់នាងគឺជួនកាលគាត់អត់ឮទេណាក៏ប៉ុន្តែអល់ឡោះតាឡាឮគ្រប់យ៉ាងអ៊ីដិនចាំមានន័យថាម៉ាណាសាប់ប៊ីសាប់ប៊ីហិស្មរ៉ាប់ប៊ីកាលអាឡាពាក្យថាសាប់ប៊ីនេះមានន័យថាការសម្អាតឬក៏បន្សុទ្ធអល់ឡោះស៊ុបហានតាឡាចេះស្អាតចេញពីស៊ីហ្វាតលក្ខណៈដែលអន់ដែលខ្វះខាតដែលមិនល្អណាចឹងអល់ឡោះស៊ុបហានតាឡាហ្វីរម៉ានថាសាប់ប៊ីហិស្មរ៉ាប់ប៊ីកាលអាឡាមានន័យថាអ៊ីស្មរ៉ាប់ប៊ីកាលអាឡាយើងនិយាយថាសាប់ប៊ីមិនយល់ហើយសាប់ប៊ីចូលតាស្បីះណាពីថាសម្អាតបន្សុទ្ធអល់ឡោះតាឡាជាម្ចាស់អ៊ីស្មរ៉ាប់ប៊ីកាលអាឡាឈ្មោះម្ចាស់របស់អ្នកដ៏ខ្ពង់ខ្ពស់ចឹងឈ្មោះកន្លែងហ្នឹងមូហ្វាសិរីនឧលម៉ាតាហ្វស៊ីរមួយចំនួនបានលើកឡើងថាអ៊ីនណាកោលូអ៊ីស្មរ៉ាប់ប៊ីកាឈ្មោះរបស់ម្ចាស់របស់អ្នកមានន័យថាអ្វីដែលអល់ឡោះស៊ុបហានតាឡាបានដាក់ឈ្មោះម្ចាស់របស់អ្វីដែលជាងារជាឈ្មោះម្ចាស់របស់អ្នកលានតាស្វីហ្លៃសលីស្មិនបលីឡាហ៊ី nafsu កាអឺឈ្មោះម្ចាស់តាស្វីហ្នឹងគឺមិនមែនអឺចង់និយាយថាតាស្វីឈ្មោះរបស់អល់ឡោះគឺសំដៅម្ចាស់របស់អល់ឡោះម្ចាស់របស់យើងគឺអល់ឡោះស៊ុបហានតាឡាមិនមែនសំដៅទៅលើឈ្មោះទេអញ្ចឹងតាស្វីហ្នឹងគឺមិនមែនសំដៅទៅលើឈ្មោះទេគឺអត់តស្បីះ ليس للاسم តស្បីះនឹងគឺមិនមែនសម្រាប់ឈ្មោះទេគឺបលិលឡាហ៊ី nafsu គឺសម្រាប់អល់ឡោះស៊ុបហានហូវតាឡាតែប៉ុណ្ណោះ ولكن ده صحيح ان معنى ប៉ុន្តែអានឹងអ៊ូឡាម៉ាតាហ្វស៊ីរមួយចំនួនបានលើកឡើងចឹងចឹងតស្បីះនឹងគឺសម្ដៅទៅលើអល់ឡោះស៊ុបហានហូវតាឡាមិនមែនសម្ដៅទៅលើឈ្មោះទេក៏ប៉ុន្តែ صحيح معنى វាសប្បិះរ៉ាប់បូការ៉ាប់បកាザគិរានអ៊ីស្មហូម៉ាណារបស់វាដែលត្រឹមទៅគឺចង់សម្ដៅទៅលើការតស្បីះការបន្សុទ្ធទៅចំពោះម្ចាស់របស់អ្នកដោយរំលឹកនូវឈ្មោះរបស់ទ្រង់អល់ឡោះស៊ុបហានអល់ឡោះស៊ុបហានអល់រ៉ាហ្មានអញ្ចឹងទៅណាយ៉ានីឡាទុសប៊ីហូប៊ីលកលប៊ីហ្វកតបលសប្បាហូប៊ីលកលប៊ីវ៉លលីសានការតស្បីះចំពោះអល់ឡោះស៊ុបហានតាឡាកុំធ្វើឡើងដោយចិត្តនឹកតែក្នុងចិត្តប៉ុន្តែតស្បីះហ្នឹងត្រូវឲ្យមាននៅក្នុងអណ្ដាតឲ្យលើអណ្ដាតផងដែរត្រូវមាននៅក្នុងចិត្តហើយលិសានអឺបិលកលប៊ីវ៉លលិសាននៅក្នុងចិត្តហើយដោយអណ្ដាតរបស់យើងផងដែរវ៉ាដាលីកាប៊ីឌីគ្រីស្មហូដោយប៊ីឌីគ្រីស្មីហីដោយលើកដោយរំលឹកនៅឈ្មោះរបស់អល់ឡោះស៊ុបហានាហូវ៉តាអាឡាយ៉ាចឹងឲ្យមានតស្វីសនៅក្នុងចិត្តនេះតស្វីស
تنك تنك أندات ويدل لهذا المعنى قوله تعالى فسبح باسم ربك العظيم نه أتني نه كي توبان بنهان يخنن في اسم دير بأ الله سبحانه وتعالى تها فسبح باسم ربك العظيم جو نه تسبح جو نه شموه مجار بحنه دا العظيم نه العظيم دا مهمية يعني سبح تسبيحا مقرونا باسم من تها تو تسبح تبنصد جبو الله سبحانه وتعالى نكا تسبيح دب جب موك نو نيم رب الله سبحانه وتعالى وذلك لأن تسبيح الله تعالى قد يكون بالقلب بالعقيدة وقد يكون باللسان وقد يكون بهما معا لشريح دسا تسبيح جبو الله تعالى ني كي آكات لان تا جد دوي عقيدة دكو جمنور بحجي تا الله تعالى بورصد سعر سعر مبي اوائي دخواك هات هاي جون كاتيت كالاك دوي داد دوي ينصود وقد يكون بهما معا جون كال مين تنك جد مين تنك داد انا دبين لين والمقصود أن أي يسبح بهما جميعا بقلبه لافظا بلسانه هاي أتني لنا أيات ني كي سمدعو تلي كا تسبح تيان جد تيان دات لا بقلبه تسبح تيان جد بها جن لافظا بلسانه هاي جن لفظ جن سمدعي دعو ين دار بها جن تيت فون هاي متيت سبح باسمي نن نيم ربك مجاه بها نن ពាក្យធម្មចាស់មានន័យធម្មចាស់ភាសាខ្មែរយើងហៅធម្មចាស់ប៉ុន្តែម្ចាស់កន្លែងហ្នឹងមិនមែនសំដៅទៅលើម្ចាស់ធម្មតាម្ចាស់ផ្ទះម្ចាស់ដីម្ចាស់គោម្ចាស់ក្របីយ៉ាងទេអរ៉ាប៊ូម៉ាណាហ៊ូអលខាលីកុលម៉ាលីកុលមុដាប៊ីរលីជាមីអ៊ីអលអ៊ូមូររ៉ាប់កន្លែងនេះគឺបានណារបស់វាគឺជាអ្នកដែលបង្កើតអលម៉ាលីកអលខាលីកុលម៉ាលីកុលមុដាប៊ីរអ្នកដែលបង្កើត អ្នកដែលគ្រប់គ្រងអ្នកដែលចាត់ចែងរៀបចំនៅកិច្ចការទាំងអស់ណាអានឹងទើបជាម្ចាស់ដ៏ពេញលេញអ្នកដែលបានបង្កើតបង្កើតឲ្យគ្រប់គ្រងគ្រប់គ្រងឲ្យចាត់ចែងរៀបចំអានឹងទើបជាម្ចាស់ដ៏ពេញលេញ Allah Subhanahu Wa Ta'ala តែមួយគត់តែមួយគត់ទ្រង់គឺជាអ្នកដែលបង្កើត Allah Huwal Khaliq Allah ជាអ្នកបង្កើត Wal Malik អ្នកដែលគ្រប់គ្រង والمدبر لجميع الامور เนี่ยได้ครบครองจัดแจงครบกิจการทั้งหมดนะมีระดับปรางระดับภาษามีเพียงโดยปัจจุบันจังมีภพมีเตียมียบมีថ្ងៃคืออัลเลาะห์ซุบฮานะตะอาลาจะจัดแจงเอามีระดับการมีดำเนินในวิวัฒน์วิลวัฒน์ในระดับการในภพในพิภพโลกอัลเลาะห์ซุบฮานะตะอาลาจะบังคับเนี่ยเรียบจอมเนี่ยครบครอง ថ្ងៃណាមួយដែលអល់ឡោះតាឡាឈប់ឲ្យមានថ្ងៃរះពីទិសខាងកើតឲ្យរះពីទិសខាងលិចវិញក៏មានរះពីទិសខាងលិចតាមសកាចាត់ចែងពីអល់ឡោះស៊ុបហានាហូវ៉ាតាអាឡាយ៉ាវលមុស្រីគូនយកិររូនប៊ីដាលិកហើយអ្នកដែលឈរិកអ្នកមុស្រីគូននៅមក្កាអ្នកមុស្រីគូននៅមក្កាដែលសម័យនប៊ីដាក់វ៉ាន់គឺទទួលស្គាល់យ៉ាងដូចនោះដែរទទួលស្គាល់ដូចនោះដែរវ៉ាឡាអ៊ីនសាអលតហុមមិនខលកស្សមាវាតិវលអរឌលាយកូលុនអល់ឡោះ ប្រសិនបើអ្នកសួរពួកគេថាអ្នកណាជាអ្នកបង្កើតមេជាច្រើនជាន់នៅផែនដីហ្នឹងពួកគេនឹងឆ្លើយថាអល់ឡោះជាម្ចាស់ជាអ្នកបង្កើតពួកមុស្លីគូនក៏ទទួលស្គាល់ដែរគេឲ្យឈ្មោះថាតូហ៊ីតអលអ៊ូលអរ៉ូប៊ូបៀមកថាការទទួលស្គាល់អល់ឡោះជាម្ចាស់ណាឡៃនសាអលតហុមមិនខលកហុមឡៃកូលុនអល់ឡោះបើសិនជាអ្នកសួរពួកគេថាអ្នកណាជាអ្នកបង្កើតអ្នកទាំងអស់នេះមកពួកគេនឹងឆ្លើយថាអល់ឡោះអល់ឡោះស៊ុបហានាហូវ៉ា
នៅពេលដែលមានគេសួរទៅកាន់ក្រុមមូសេគូនទាំងនោះថាអម្មៃយ៉ាំលីកុសសម្អវលអបសារវម៉ៃយុគ្រីលហៃយ៉ាមីនលមៃតវយុគ្រីលមៃតមីនលហៃវម៉ៃយុដាប៊ីរុលអម្រហ្វាសាយាកូលូនអល់ឡោះនៅពេលដែលគេសួរថាតើអ្នកណាទៅដែលបង្កើតដែលគ្រប់គ្រងការស្ដាប់ឮនិងការមើលឃើញទាំងអស់នោះអ្នកណាទៅដែលបញ្ចេញរបស់រស់ពីរបស់ស្លាប់ហើយបញ្ចេញពីរបស់ស្លាប់ពីរបស់រស់វិញហើយអ្នកណាទៅដែលរៀបចំចាត់ចែងកិច្ចការហ្នឹងហ្វាសាយាកូលូនអល់ឡោះពួកគេនឹងឆ្លើយថាមានតែអល់ឡោះទេអ្នកដែលធ្វើចឹងបាទអល់ឡោះតាអាឡាជាអ្នកចាត់ចែងចឹងមានន័យថាពួកគេទទួលស្គាល់ថាអល់ឡោះស៊ុបហានវតាអាឡាជាអ្នកដែលគ្រប់គ្រងជាអ្នកដែលរៀបចំជាអ្នកដែលបង្កើតការបង្កើតមានតែអល់ឡោះតាអាឡាទេការរៀបចំការចាត់ចែងមានតែអល់ឡោះស៊ុបហានវតាអាឡាទេ
لكن يعبدون معه غيره كبنتا فوكي كروب سمبه كروب سكرا كروب سين شموي دن الله سبحانه وتعالى ذلك أشموتها شرك وهذا من الجهل نهاية كرتية نهاية كرتية كا لنغن كلاو ربا بو مشكون كيف تقر بأن الله وحده هو الخالق المالك المدبر للأمور كلها وتعبد معه غيره គាត់ថានេះគឺជាភាពល្ងង់ខ្លៅរបស់ពួកមិស្គីនតើពួកគេទទួលស្គាល់អល់ឡោះតាឡាជាម្ចាស់ហើយជាអ្នកបង្កើតហើយជាអ្នកគ្រប់គ្រងជាអ្នកចាត់ចែងហើយហេតុអីបានជាទៅជាគោរពសក្ការៈសេងក្រៅពីអល់ឡោះសុបតាឡាបូករួមជាមួយនឹងអល់ឡោះតាឡាដែលគេឲ្យឈ្មោះថាឈីរិកនោះអញ្ចឹងមានន័យថាយើងកំពុងតែនិយាយអំពីម៉ាណារ៉ាប់រ៉ាប់ប៊ីកលអាឡាម្ចាស់របស់អ្នកអញ្ចឹងម្ចាស់កន្លែងនេះគឺអ្នកដែលបង្កើតអ្នកដែលបង
ត្រឹមតែគ្រប់គ្រងដោយយើងណាគឺអត់អត់គឺម្ចាស់ទេម្ចាស់មិនដោះសន្តអញ្ចឹងយើងក៏ជាម្ចាស់ដែរម្ចាស់កម្មសិទ្ធិបណ្ដោះសន្តអត់ពេញលេងទេហេតុអីបានថាម្ចាស់កម្មសិទ្ធិបណ្ដោះសន្តពីព្រោះយើងគ្រប់គ្រងផ្ទះលុយកាក់ទ្រព្យសម្បត្តិបណ្ដោះសន្តត្រឹមប្រហែលឆ្នាំពេលយើងស្លាប់ទៅអត់ទ្រព្យសម្បត្តិរបស់យើងគឺយកចែកគ្នាហើយឈប់មានជាកម្មសិទ្ធិរបស់យើងទៀតហើយយ៉ាទាំងយើងទាំងទ្រព្យសម្បត្តិរបស់យើងធាតុពិតជាកម្មសិទ្ធិរបស់ Allah Subhanahu Wa Ta'ala អញ្ចឹងហើយបានជាយើងសូត្រថា Inna Lillahi Wa Inna Ilayhi Raji'un យើងនេះគឺជារបស់ជាកម្មសិទ្ធិរបស់ Allah Ta'ala ហើយយើងនឹងវិលទៅរក Allah Subhanahu Wa Ta'ala ជាម្ចាស់វិញណា Wa kullu insanin yuqirru bi dhalika yalzimuhu an la ya'buda illa Allah kama tadullu alayhi al-ayat al-kathira អញ្ចឹងគ្រប់រូបទាំងអស់បុគ្គលទាំងអស់មនុស្សទាំងឡាយណាដែលទទួលយ៉ាងដូច្នោះដែលទទួលស្គាល់ថាអល់ឡាហ៍តាឡាជាអ្នកបង្កើតជាអ្នកគ្រប់គ្រងជាអីជាអ្នកអីនឹងហើយចាំបាច់ត្រូវតែធ្វើហ្មងចាំបាច់ត្រូវតែគោរពទៅចំពោះអល់ឡាហ៍តាឡាតែម្នាក់គត់ណាដោយឲ្យមានជ្រឹកទៅចំពោះទ្រង់អត់មានណាដែលយើងត្រូវគោរពសក្ការៈក្រៅពីអល់ឡាហ៍តាឡាទេដែលមានអាយ៉ាត់ច្រើនបង្ហាជូនតួយ៉ាងដូចជាអល់ឡាហ៍ស៊ុបហានាឡាមានបន្ទូលថាយ៉ាអាយូហានាសអ៊ុបូឌូរ៉ាប់បគុមអល់ឡាហ៊ី خلقكم والذين من قبلكم لعلكمتتقون يا أيها الناس اعبدوا ربكم الذي خلقكم والذين من قبلكم تويان رجاء الله سبحانه وتعالى من بطولتها يا أيها الناس اعبدوا ربكم الذي خلقكم والذين من قبلكم آمنوا لك تنلاي جوبنا قرب سكرة تجبون من جهر بحنا نعبان بنكاتنا ننبكات بنوش جمدان من هاي أجاب سنتيت الله سبحانه وتعالى ميه متوتها اعبدوا ربكم الذي خلقكم جو كروب سكارا جو تو جبوه مجاه ربه نه ده بان بكات نه نه يعني لا تعبدون غيره ميه تا اي كروب مجاه جو كم كروب نه سين كروب الله تعالى جي بجاه ربه جيه ده بان بكات جيه ده بان كروب كرون جيه ريب جام نو ريب سكارا ريسكي ننگ كا جو قلب هان دال جيه نه جيه ពាក្យថាតស្បីហគឺយើងបានបកស្រាយហើយរ៉ាប់ម្ចាស់ក៏បានបកស្រាយហើយសាប់ប៊ីហិស្មារ៉ាប៊ីកលអាឡាអលអាឡាអលអាឡាមានន័យថាមហាខ្ពស់ខ្ពស់ដល់ខ្ពស់បំផុតអាឡានោះគឺខ្ពស់បំផុតពាក្យថាអាឡានេះគឺអត់មានអ្វីខ្ពស់ជាងអល់ឡោះស៊ុបហានតាឡាទេអាឡាខ្ពស់ដែលគ្មានអ្វីខ្ពស់ជាងអល់ឡោះស៊ុបតាឡាទេជាងអាឡាមានអល់អ៊ូលូពីមកពីពាក្យថាខ្ពស់ខ្ពស់وعلو الله وعلو الله عز وجل نوعان ចឹងភាពខ្ពស់ខ្ពស់របស់ Allah Subhanahu Wa Ta'ala មាន២ប្រភេទ علو الصفه ហើយនិង علو الذات ស្វាតខ្ពស់ខ្ពស់ហើយ ذات Allah Subhanahu Wa Ta'ala ក៏នៅទីខ្ពស់រីឯពាក្យថាខ្ពស់ខ្ពស់ស្វាតរបស់ Allah Subhanahu Wa Ta'ala علو الصفه នឹង فإن أكمل الصفات لله عز وجل មានថាជាសិផាត់របស់អល់ឡាហ៍តាឡាហាខ្ពងពោះដល់ពេញលក្ខណៈពេញលក្ខណៈគ្រប់យ៉ាងទាំងអស់ដូចជាអល់ឡាហ៍ស្មតាឡាមានបទូលថាវលីឡាហិលម៉ាថលុលអាឡាអល់ឡាហ៍ស្មតាឡាណាគំរូមានគំរូដល់ខ្ពងពោះជាគំរូដល់ខ្ពងពោះបំផុតអញ្ចឹងមានន័យថាគ្រប់សិផាត់លក្ខណៈរបស់អល់ឡាហ៍ស្មតាឡាគឺមហាខ្ពងពោះអត់មានណាដូចអត់មានណាដល់កម្រិតនោះទេចារីអៃអូលូវិសដាតអូលូ ذات របស់ Allah Subhanahu Wa Ta'ala ដែលខ្ពស់ពោះ
من إذا الله سبحانه وتعالى فوق عباده مستوى على عرشه الله سبحانه وتعالى นั่นเลยปุ้งปูปูเชียงอวัยวะทั้งอ๋อเชียงมาคลุกเชียงชมรบตรงให้ปูเชียงอวัยวะทั้งอ๋อนั่นเลยชมรบตรงนู่นสันทัดนั่นเลยอารัชรบตรงนั่นเลยไม่นั่นเลยอารัชรบตรง والإنسان إذا قال يا الله นะจังก็ถามมนุษย์ទៅពេលដែលសូត្រទៅទូចសុំថាយ៉ាអល់ឡោះណាយ៉ាអល់ឡោះយ៉ារ៉ាប់អោមជ្ហរបស់ខ្ញុំយ៉ាអល់ឡោះសូត្រថាគេបែរទៅណាអញ្ចឹងជាក់ស្ដែងណាគឺតែតាគលេយើងងើយទៅលើមេឃដោយសារតរកអល់ឡោះស៊ុបហានាហូវ៉តាឡាយតយីហូអ៊ីលាសសម៉ាអ៊ីអ៊ីលាហ្វោកិនមានន័យថាគេនឹងសំដៅទៅលើទៅទិសខាងលើ ដែលជាទិសរបស់ដែលជាទិសមួយសំដៅទៅរកអល់ឡោះស៊ុបហានាហូវ៉តាឡាទៅកាន់ទិសខាងលើ Yeah. فالله جل وعلا فوق كل شيء مستوى على عرشه دوشي الله سبحانه وتعالى نلو اوي اوي كروب جان نلو مخلوق تنق هاي استوى نو تد نلو عرش ربطرون جان ميريتها الأعلى إذا قرأتها فاستشعر بنفسك أن الله عال بصفاته وعال بذاته لشنا الأعلى نبدأ يسولها سبحان ربي سبحان ربي الأعلى الأعلى بنقوه كن نبدأ يسول فيه يتراو مين أرامتها بدنا الله سبحانه وتعالى بنقوه صفات وطرون هاي لن ذات بقى الله سبحانه وتعالى كا نلو كبوه بحان دائم لشنا هاي يكونتها إن الإنسان إذا سجد نبدأ منو سجود كراب سجود دوت دي ហើយថា سبحان ربي الاعلى នៅក្នុងការសាឡាតរបស់គេដែលមានន័យថា سبحان ربي الاعلى មហាស្អាតស្អំម្ចាស់របស់ខ្ញុំដ៏ខ្ពង់ខ្ពស់អញ្ចឹងនៅពេលដែលយេសូត سبحان ربي الاعلى ណាដែលគេរំលឹកគេនឹកឃើញខណៈពេលដែលគាត់ក្រាបដល់ដីនៅពេលសយុទ្ធនោះណាគាត់នឹងឃើញយល់នៅភាព កម្រិតទៀបរបស់ខ្លួនឯងណានៅពេលដែលយើងសយោថាសុបហានារ៉ាប៊ីអល់អាឡាជាមួយនឹងអត្តន័យដែលយើងយល់នឹងគឺយើងដឹងគឺយើងនឹងដឹងថាដឹងអារម្មណ៍ថាអល់ឡោះតាឡានៅមហាខ្ពង់ខ្ពស់ហើយយើងនឹងគឺទៀបបំផុតណាដូច្នេះហើយទើបគាត់ក្រាបចុះសយោដោយសារតែដឹងខ្លួនឯងថាឋានៈតូចទៀបទៅក្រាបតូចសយោជាពួកអល់ឡោះសុបហានាហូវ៉តាឡាក្រាបសយោដល់ដីណាអញ្ចឹងសេះគាត់មានប្រសាសន៍ថា អ្វីដែលប្រសើរថ្លៃថ្លាបំផុតសម្រាប់មនុស្សណានឹងជាទីអឺអ្វីដែលមានតម្លៃបំផុតសម្រាប់មនុស្សគឺមុខណាមុខអ្វីក៏ដោយមនុស្សគឺរក្សាមុខគេហៅថាមុខមាត់ណាមុខមាត់អីគេហៅមុខមាត់មុខណាយកមុខតរងយកមុខតពាំងអញ្ចឹងអ្វីដែលមានតម្លៃបំផុតសម្រាប់មនុស្សគឺមុខ នៅពេលដែលខណៈពេលដែលមុខជារបស់ដែលមានតម្លៃសម្រាប់មនុស្សហើយគឺមនុស្សយកមុខនឹងអានអោនក្រាបសយោដល់ដីកន្លែងដែលដើរជន់ដោយជើងណាអញ្ចឹងហើយគាត់សូត្រថាសុបហានារ៉ាប៊ីអាឡាមានន័យថាគាត់កំពុងតែបន្សុតអល់ឡោះតាឡាជាម្ចាស់ដែលនៅលើអវ័យអវ័យគ្រប់យ៉ាងអល់ឡាឌីហ៊ូវ៉ាហ្វោកកុលលាឈៃ ដែល Allah Subhanahu Wa Ta'ala នៅលើអ្វីៗគ្រប់យ៉ាងដូច្នេះគាត់ក្រាបសយោដល់ដីគាត់អស្វលអានាអស្វលគុលឆៃដូច្នេះគាត់ទទួលស្គាល់ថាគាត់នឹងទៀបជាងអ្វីៗគ្រប់យ៉ាងផងដែរអញ្ចឹង Tasbih Allah Subhanahu Wa Ta'ala ទស្សបាហ្វាទស្សបិហុលឡាហ៍អាឡាបិសិហ្វាទីហ៊ីវលអាឡាបិដាទីហ៊ីអញ្ចឹងបានជាគាត់ Tasbih បន្សុតចំពោះ Allah Subhanahu Wa Ta'ala ដោយទទួលស្គាល់ Allah Ta'ala ខ្ពង់ខ្ពស់ ទាំង sifat និង zat របស់ Allah Subhanahu Wa Ta'ala ثم قال ចឹងក្នុងអាយ៉ាត់ទី1នេះគឺ سبح اسم ربك الاعلى គឺជូអ្នកបន្សុត Tasbih ម្ចាស់របស់អ្នកដ៏ខ្ពង់ខ្ពស់ហើយដោយហេតុនេះហើយបានជាយើងសូត្រនៅអាយ៉ាត់នេះឬក៏សូត្រនៅទូអានេះនៅពេលដែលយើងសយូតនៅក្នុងការសបាយរបស់យើង سبحان ربي الاعلى سبحان ربي الاعلى ចឹងហ្នឹងគឺយើងធ្វើទៅតាមអ្វីដែល Allah Subhanahu Wa Ta'ala ប្រើណាចឹង
និយាយ ទៅ កាន់ នប៊ី មូហាម៉ាត់ សល្លល្លោហុ អាឡៃហិ សាឡាម ក៏ ប៉ុន្តែ ហុគម គឺ ទូទៅ សម្រាប់ អ្នក សាសនិក អ៊ីស្លាម ឬ ក៏ អ៊ុម្មាត់ អ៊ីស្លាម ទាំង អស់ ក្រោយ មក អល់ឡោះ សុបហានាហូ តាឡា បាន មាន បន្ទូល ទៀត ថា ហេតុ អ្វី បាន ជា អល់ឡោះ តាឡា ឲ្យ យើង តស្បីះ ទស្បីះ ទ្រង់ سبح اسم ربك الأعلى الذي خلق فسوى الله سبحانه وتعالى جنات دال بنكات الذي خلق فسوى جنات دال بنكات هاي فسوى هاي دال ثو أمين روب رين الله بن لي جن خلق يعني أوجد من العدم بيتها بنكات ثو أمين بيأت ممين بيأت ممين បើសិនជាមានហើយធ្វើថ្មីហ្នឹងហៅជួសជុលបែកបាក់ធ្វើថ្មីហ្នឹងហៅជួសជុលអាហ្នឹងភាសាយើងនិយាយណាចុះអល់ឡោះសុបហានាហូវតាអាឡាបង្កើតនេះមានន័យថាអល់ឡោះតាអាឡាធ្វើឲ្យមានបន្ទាប់នៅពេលដែលអត់ហើយអល់ឡោះតាអាឡាធ្វើឲ្យមានគុលលុមខ្លូកាតអូយដាអល់ឡោះអាហ្សាវ៉ាល់ចាំមកខ្លួនទាំងអស់គឺអល់ឡោះសុបហានាហូវតាជាអ្នកបង្កើតណាអ្វីក្រុមចានៅលើលោកីនេះនៅលើពិភពផែនដីនេះសត្វតាជាអ្វីដែលអល់ឡោះសុបហានា
ែនទេតែតែមានអ្នកធ្វើអ្នកបង្កើតវាមកចុះអល់ឡោះស៊ូភានតាឡាមានបន្ទូលថាយ៉ាអាយូហាននាសណាដូរីបាមាថាលុនហ្វាស់តាមីអ៊ូលហ៊ូអ៊ីនណលឌីនតាដូនមីនឌូនីឡាហ៊ីលាន់យឃ្លុកូឌូបាបោវឡូវិជ្តមអ៊ូលហ៊ូវ៉ៃយស្លុបហ៊ុមវ៉ៃយស្លុបហ៊ុមឌូបាបឆៃអានឡាយស្តង់កីឌូហ៊ូមីនហ៊ូមានន័យថាអោបដាមនុស្សលោកយ៉ាអាយូហាននាសអោបដាមនុស្សលោកដូរីបាមាថាលុនគេធ្វើការប្រៀបធៀបឧទាហរណ៍មួយហ្វាស់តាមីអ៊ូជូនអ្នកស្ដាប់ជាអល់ឡោះស៊ូភានតាឡានឹងធ្វើការប្រៀបធៀបមួយឲ្យយើងទាំងអស់គ្នាស្ដាប់ First time you know ចូលស្ដាប់ការប្រៀបធៀបការបញ្យលការលើកឧទាហរណ៍របស់អល់ឡោះស៊ូភានតាឡាអ៊ីនណលឡាឌីនតដូនមីនឌូនីឡាហ៊ីបណ្ណះរបស់ដែលអ្នកកំពុងតែគោរពសក្ការៈក្រោយអល់ឡោះស៊ូភានតាឡានោះម្ចាស់ផ្សេងក្រោយអល់ឡោះស៊ូភានតាឡានោះលាន់យ៉ាក់លូកូឌូបាបាមិនអាចមានលទ្ធភាពបង្កើតសំបីតរុយមួយក្បាលទេវ៉ាឡូវិតមីអ៊ូលហូទូបៃជីពួកគេប្រមូលផ្ដុំគ្នាយ៉ាងណាក៏ដោយមានថាអ្នកក្រៅពីអល់ឡោះស៊ូភានតាឡាអត់មានអ្នកណាចេះបង្កើតសំបីតរុយមួយក្បាលតូចក៏មិនអាចបង្កើតបានដែរវ៉ៃយ៉ាស្លូបហ៊ុមឌូបាបឆៃអានឡៃសង្កេឌូណូឡៃសង្កេឌូហ៊ុមមិនហ៊ុមបើសិនជារុយនឹងដកហូតយកឲ្យវៃពីគេក៏គេមិនអាចដេញបានដែរមានថារុយទៅស្ទុំស៊ីរបស់សំណែនឬក៏អ្វីពីគេនោះក៏ព្រះនានារបស់គេនោះមិនអាចដេញបានដែរអញ្ចឹងគឺជាឧទាហរណ៍មួយដ៏ច្បាស់លាស់ដ៏ធំធេងបំផុតដែលអ្នកដែលអ្នកមូស្គីនបដិសេធដែលយើងជឿនិយាយពីខាងដើមអញ្ចឹងហើយបដិសេធមិនទទួលស្គាល់អល់ឡោះតាឡាជាម្ចាស់ហើយប្រឆាំងអញ្ចឹងគេមិនអាចបង្កើតសំបីតែសត្វរុយមួយនោះទេអញ្ចឹងយើងឃើញថាសម័យបច្ចុប្បន្នទោះបីជាសម័យបច្ចុប្បន្នគឺជាសម័យដែលជឿនលឿនមនុស្សអាចបង្កើតណាបង្កើតអីគេបង្កើតរ៉ូបូតឬក៏ហៅថាមនុស្សយន្តបង្កើតមនុស្សយន្តបានបង្កើតឡានឲ្យបានមនុស្សយន្តណាយើងនិយាយថាមនុស្សយន្តមួយចុះឬក៏យើងផ្សេងម្ល៉េះទៀតមានឆ្កែមានគោមានអីចឹងដើរដោយម៉ាស៊ីនជាអាចធ្វើបានដោយរូបរាងក៏ប៉ុន្តែធាតុពិតវាមិនដូចជាការបង្កើតរបស់អល់ឡោះស៊ូភានតាឡាទេជារបស់មួយតែប៉ុណ្ណោះដែលអាចធ្វើចលនាបានកម្រើកបានដោយការបញ្ជាពីយើងកូពីអ្វីដែលអល់ឡោះស៊ូភានតាឡាបង្កើតអញ្ចឹងហើយអល់ឡោះតាឡានិយាយថាអត់មានលទ្ធភាពបង្កើតសំបីតរុយក្បាលនេះគឺចង់សំដៅទៅលើការផលិតចេញឲ្យបានដូចជាឬក៏បង្កើតឲ្យបានដូចជាអ្វីដែលអល់ឡោះស៊ូភានតាឡាបង្កើតអញ្ចឹងអ្វីដែលយើងដែលមនុស្សបង្កើតត្រូវការប្រើអកិសនីអត់ចេះហូបអត់ចេះផឹកអត់ចេះឈឺអត់ចេះក្តៅអត់ចេះងៀតអត់ចេះឃ្លានអត់ចេះមានមនោសញ្ចេតនាទេអញ្ចឹងខុសពីអ្វីដែលអល់ឡោះតាឡាបង្កើតជាមក្លោកជាភិវៈរស់ដែលអល់ឡោះស៊ូភានតាឡាបង្កើតយកគ្មានណាអាចធ្វើបានទេណាសម្បីបច្ចុប្បន្ននេះក៏មិនអាចធ្វើបានដែររីឯអល់ឡោះស៊ូភានតាឡាគឺងាយស្រួលបំផុតណាគ្រាន់តែថាឲ្យកើតវាកើតហើយដូចជាអល់ឡោះស៊ូភានតាឡាបង្កើតអ៊ីសាដែលអត់មានអពុកអញ្ចឹងដែរអល់ឡោះតាឡាមានបន្ទូលថាអ៊ីនណាមាថាលអ៊ីសាអ៊ីនដឡោះគមាថាលអាដាមខលកហូមីនទូរ៉ាបស៊ុមកាលលហូគុនហ្វាយកូនឧទាហរណ៍នប៊ីអ៊ីសាជាករៃអ៊ីសានេះដូចអាដាមអញ្ចឹង
đôi kia mà là đôi kia bậc cao đôi kia đấy môi bậc cao là ta bậc cao bị đấy là bị sao là ta bậc cao đôi kia trong gì thắc ăn miên là phục thì khalaqahu min turabin thumma qala lahu kun fayakun i adam nó là ta bậc cao trên bị đấy hai con là tha cao trong cao miên này tại một đó chẳng Allah سبحانه وتعالى miên tu liên inna ma amruhu idha arada shay'an ay yaqula lahu kun fayakun nè ca nghe bảo Allah سبحانه وتعالى lúc bây giờ Allah ta là chăng ở vây muối ở miền cao láng Allah ta là còn tại gì ta cún phải cún chỗ cao viên cao lạc điểm chẳng biết xem đây một mặt mặc lâu từng o phi vợ ru từng o nè nâng slap phi vợ từng o nâng cao miền đó xa ta xem đấy một mặt tại phần đó nè xem đây tại một mặt nè thu ơi hai đây mình đi ăn dài cún cao chắc như mớ lương chai cam rưỡi co liêi lạ đằng lạ nó bây giờ một khung sao bao hai con ai ruh lang vinh zajaratu wahida fa innama hiya zajaratu wahida fa idha hum bisahira con trai bình chân sầm rai sầm lên môi mát này ha phong trái nó là ai cất cất liêm sao tại mình nu cào lang pi pin phan đầy cào pi cổ bộ lang vinh làm bay tarok talab tarok Allah subhanahu wa taala إن كانت إلا صيحة واحدة من وعي كراو بي سمرأي تايم دونغ تايم بنوتي فإذا هم جميع لدينا محضرون سبتح بوكي فمول بدم نوم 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 سورة ياسين جنگ تنغ أح ألم جن ألم نوح ألم سات ألم حشرات أي تنغ أح كي الله سبحانه وتعالى كلها يوم القيامة تحشر بكلمة واحدة الله تعالى فمول بدم نوم سمرأي ممارقون كون كن cát là bất cứ cát nào cát là liền chẳng vì chia quay đài bằng hai nhà khơi tha ẩm na những ẩn bộ bọn lo sum hà nội ta là khang khang đang phân bọc cát hạ biên phi bạc cát bằng cát nó mặc lô từng lo mặc lô từng ao mặc lô từng lái nó bật tài miên chủng luôn tràn rộp liền rộp san bật tai mình mai mình ai thua ai lo ta là hạt nưới mình ai thua ai lo sum hà nội ta là ạ sum hà phê bự có tôn trì ban nội tì lo ta là nội ta khang nội tài cho admin phản hại tụng ọc nghe xuống bằng phát chúng bố Allah subhanahu wa ta'ala chẳng alladhi khalaqaka alladhi khalaqa fasawwa sabbih isma rabbika al-a'la alladhi khalaqa fasawwa nẹ đá bằng cát hay sawwa sawwa mình nhận thà thư ai lịch chân chụp riêng chỉ rụp riêng lọ bà xa đôi chìm nụ dưới miền rụp riêng miền rụp riêng đó lọ bà xa bằng phát alladhi khalaqaka fasawwa ka fa'adalak في أي صورة ما شاء ركبك الله سبحانه وتعالى جن الله من كات نه هاي ترونغ ثور نه من روب رينغ سات مات تام دا الله تعالى جن في أي صورة ما شاء ركبك تام روب هيب نا دا الله تعالى جن جن سات الله تعالى بكا روب ريب روب رينغ سين سين كني من روب الله تعالى بكا روب رينغ سين بي سات جن تاو نه بتاع واي دا الله بفرض كي من روب جن نه هاي الله تعالى تعالى قد خلقنا الإنسان في أحسن تقويم يومان من كات من روب لوك نه كي ល្អក្នុងទម្រង់រូបភាពដែលល្អជាងគេបំផុតអត់មានខលាអិកអត់មានមកឃ្លោកណាដែលមានលក្ខណៈល្អប្រសើរជាងមនុស្សយើងទីទេហ្វាសូវាមានន័យថាអល់ឡោះសុតាឡាឲ្យកើតចេញជារូបរាងមួយដ៏ល្អបំផុតអល់ឡាឌីខលកហ្វាសូវាជាអ្នកដែលបង្កើតហើយឲ្យមានរូបរាងដូចស្អាតដូចយើងលើកឡើងអញ្ចឹងវលឡាឌីកាដរហ្វាដហើយអល់ឡោះស៊ុបហានហ៊ូវតាឡាកាដរបានថាអល់ឡោះស៊ុបហានហ៊ូវតាអាឡាបានកំណត់និងបានដល់ហ៊ីដាយាចង្អុលបង្ហាញវ៉ាខលកគុលឆៃអ៊ីនវ៉ាកដរហ៊ូតកឌីរ៉ាអល់ឡោះស៊ុបហានតាអាឡាបង្កើតអ្វីៗគ្រប់យ៉ាងហើយកំណត់នៅការកំណត់យ៉ាងស្រេចចុះអល់ឡោះស៊ុបហានតាអាឡាកំណត់ចាររបស់វាសិផាត់វាយ៉ាងម៉េចកុដរ៉ាត់វាយ៉ាងម៉េចអាយ៉ាល់វាយ៉ាងម៉េចលក្ខណៈវាយ៉ាងម៉េចខ្លួនប្រាណយ៉ាងម៉េចគឺត្រូវបានកំណត់ពីអល់ឡោះស៊ុបហានហ៊ូវតាអាឡាوخلق كل شيء فقدره تقديرا الله تعالى بنكار اوي اوي تنگ هاي بان قمنط چن فقدر الذي والذي قدر فهدا بان قمنط فهدا دال هدايه چن اول بنهاي چن اول بنهاي يمج چن اول بنهاي قلاي ني كي مين لغنا 2 يان الهدايه هدايه شرعيه والهدايه كونيه هدايه ني حكم شرع نن هدايه تام باب چقوال ثومچيت ចាក់វ៉ាកោនីយ៉ាហ៊ីដាយ៉ាកោនីយ៉ា
Allah subhanahu wa ta'ala hada kull shay'in lamma khalaqa lahu Allah ta'ala bangkat mo Allah ta'ala chong ol prab awi trou thua mai injang do chi Allah subhanahu wa ta'ala ban mien batul tha qala fir'aun li Musa fir'aun ban yei te kan Musa tha faman rabbukuma ya Musa ta mchah robos neak te pi chi rana qala rabbuna alladhi a'ta kull shay'in khalaqahu thumma hada mchah robos jeung keu chi neak dal pdal oy awai awai tang os bto mok គាត់ បាន ត្រង់ បាន បង្កើត ជាអ្នកណែ ផ្ដល់ ជូន អ្វី អ្វី ដែល ត្រង់ បាន បង្កើត ហើយ ហដា ចង្អល់ បង្ហាញ អញ្ចឹង មាន ន័យថា មក ក្លោក ទាំង អស់ នោះ គឺ អល់ តារា ចង្អល់ បង្ហាញ នៅ អ្វី ដែល ជា តម្រូវការ របស់ គេ ណា ឥឡូវ យើង គូ ឧទាហរណ៍ ថា យើង មើល ថា កូន ក្មេង ណា ទារក កូន ក្មេង នៅ ពេល ដែល កើត ចេញ ពី ផ្ទៃ ពោះ ម្ដាយ ហើយ យើង អត់ មាន តើ បរៀន វា អី ទេ ប៉ុន្តែ នៅ ពេល ដែល ឃ្លាន បោ គឺ អល់ឡោះ ស្ថាឡា ឲ្យ ដឹង ដោយ ធម្មជាតិ របស់ វា គឺ ណា តរក ដោះ ដើម្បី បាវ អា នោះ ទារក ហើយ យើង ឃើញ ឯង សត្វ ល្អិត តូច រហូត ដល់ សត្វ ល្អិត គំ ថា ឡើយ មនុស្ស រហូត ដល់ ថ្នាក់ សត្វ ហើយ សត្វ ល្អិត តូច ផុត ដូច ជា ស្រមោច ណា ស្រមោច ដែល អល់ឡោះ ស្វាហាន តាឡា ឲ្យ សាង សង កាណា សំបុក វា មាន ពួន ទី ខ្ពស់ ដើម្បី ខ្លាច ទឹក លិច ណា នៅ ពេល មាន ភ្លៀង គឺ ចូល ក្នុង លំនៅ ឋាន របស់ វា វា ស្វែង រក ចំណី ដល់ ពេល ដែល ពេល រាំង ហើយ យក ចូល ពេល រដូវ វស្សា ដើម្បី ទុក ជា អាហារ រស្សា មាន ទឹក មក គឺ វា សត្វ ល្អិត តូច គឺ មិន អាច ដើរ ហើរ បាន ទេ កាល សើម គឺ ដែល ទឹក ឲ្យ អញ្ចឹង វា ត្រូវ នៅ ក្នុង សំបុក ហើយ មាន ស្បៀង បំរុង របស់ វា ហើយ ក្រប ធូន ជាតិ ឲ្យ ពំ ទៅ ម៉ាសាឡោះ វា ស៊ី កន្លែង កន្លែង ដោះ ហ្នឹង ស៊ី កន្លែង ហ្នឹង សិន ខាង គឺ គេ ស៊ី កន្លែង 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 ដែល ដោះ ចេញ ហ្នឹង ក្រប កន្លែង trong túi lại này sắp sắp đo chanh nó cái nào bị pon chúng đây crop sâu rồi tao bị xì lại nó hỏi nằm bay cầm ỏi đo nó cầm ỏi đo đo mó cứ khôi sập bọc khôi về chăng bị xì lại nâng mồn chắc là đấy cứ chia ca đại ở bên nào bằng riêng thế nhé chăng ở lo tại là hiraya chúng ở bằng hai lâu sắt lâu tầng ở ở ru tao ta bài bát này cao ru nó bỏ kế tao ta bài thông chiết chúng chăng ở lo sao ta chỉ đại đó là cái hào ta hiraya câu ní à chúng ca đại sát cát mộc, ca thưa sầm bộc, như thưa sát cha thưa sầm bộc là đam chơi cua lắm, về che chạ vậy bây giờ thưa thợ ban đôi chỉ, nhớ thợ ban đôi chỉ, cháu về thưa ban sát, chương này nam bằng viết, ở bên thời riêng, ở thời riêng này ông xin nhờ ở vị sư phụ coi đi, bữa tết cứ group cứ group này cứ ai ai group này cứ ai thưa chẳng bàn, anh nó cứ chia ca chẳng ở bằng hát thì Allah subhanahu taala, đồng bày ơi miền ca luôn lâu từ tháng bay bớt nay mà chỉ than này sạt lục đại Allah Taala đó Allah thì có đó và hà đa nè cũng nói ở miền rục riêng hay chúng con bằng hai ở trẻ chẳng tiệt đi ai hidayah syar'iyah hidayah syar'iyah cái hidayah syar'iyah hidayah sốc khăn một phát bẹp phong trong hồ công syar'a cứ sốc khăn một phát sầm rạp một nút hidayah syar'iyah chắc Allah Subhanahu Taala ban bay chạy ban bẩn chạy chứ ba nè sốp bay tại kufar kafir cái đó có Allah Subhanahu hidayah nâng bay đal ca lele bay chạy đằng đài Allah Subhanahu Taala ban miệng một tuần tháng فأما ثمود فهديناهم أما ثمود وأما ثمود فهديناهم فاستحبوا العمى على الهدى رأي كرم ثمود Allah Taala ban hidayah đó buộc kí chẳng có bằng hai ban thay lele prab riêng lo kra lo thua mấy kra thua mấy nhưng mà cho kra pra chay nhưng mà ta thua là ban chục chay nè ta thua ban phật bon phật ba Allah Taala prab có bớt ta fastahabul ama ala huda có bớt ta phục kê chửi rứ do khiếp ngôn khâu ngịt là ngịt ngôn bọc kê nắng chỉ chiến ca chúng con bằng hai phi Allah Subhanahu wa Taala tu bình cho hidayah syar'iyah cứ chia cột một lòng sầm khăn này cha chỉ vật rồi nó bằng được đại Allah Subhanahu wa Taala bằng cho Al Quran chặt tăng nẹn nom sa crop chấm nón គឺដើម្បីចង្អុលបង្ហាញផ្លូវដើរមួយដ៏ល្អប្រសើរសម្រាប់មនុស្សជាតិឲ្យធ្វើតាមដើម្បីទទួលបាននៅមាគាមួយដែលល្អប្រសើរនាំទៅរកឈ្មោះជោគជ័យនៅលោកីនៅថ្ងៃបុណ្យលោកខាងមុខនេះគឺជាហ៊ីដាយាដែលជាចំណុចសំខាន់ដែលអល់ឡោះស៊ុបហានាហូវតាឡាណាបង្កើតមនុស្សមកអល់ឡោះតាឡាបញ្ជូនរ៉ាស៊ូលអ្នកនាំសារបញ្ចុះនៅកំពីចេះគោបំណងគឺដើម្បីឲ្យមនុស្សទទួលបានការចង្អុលបង្ហាញបែបនេះអញ្ចឹងអល់ឡោះតាឡាបង្កើតមនុស្សមកដើម្បីរឿងទាំងអស់ហ្នឹងណាជោគជ័យក្នុងឆាកជីវិតណាគឺការគោរពប្រតិបត្តិទៅចំពោះអល់ឡោះស៊ុបហានាហូវតាឡា
وما خلقت الجن والانس الا ليعبدون يើង មិន បាន បង្កើត មនុស្ស ឬ ក៏ jin នោះ ទេ លើក លែង តែ ដើម្បី គ្រប់ ធ្វើ ibadat ណា សក្ការៈ បូជា ទៅ ចំពោះ Allah Subhanahu Wa Ta'ala តែ ម្នាក់ គត់ ចុះ Allah Subhanahu Wa Ta'ala ប្រាប់ យ៉ាង ដូច្នេះ ដើម្បី ឲ្យ យើង ពឹងពាក់ គ្រប់ កិច្ច ការ យើង ទាំង អស់ ទៅកាន់ Allah Subhanahu Wa Ta'ala តែ ម្នាក់ គត់ នៅ ពេល ណា ដែល យើង ដឹង ថា Allah Ta'ala ជា ម្ចាស់ របស់ យើង បង្កើត យើង ពី អត់ មក មាន Allah Ta'ala ជា ឲ្យ យើង ឈឺ Allah Ta'ala ជា ឲ្យ យើង ជា ណា Allah Subhanahu Wa Ta'ala ជា ណា ផ្ដល់ នៅ រីស្គី និង លាភ សក្ការៈ ឲ្យ យើង គ្រប់ បែប យ៉ាង អញ្ចឹង មាន ន័យ ថា យើង ត្រូវ មាន ការ ពឹងពាក់ ទៅ ចំពោះ Allah Subhanahu Wa Ta'ala ទាំង សោះ ណា ហើយ Allah Ta'ala ឲ្យ ឈឺ យើង ត្រូវ សង្ឃឹម ថា អ្នក ដែល ជា គឺ Allah Ta'ala ជា អ្នក ផ្ដល់ ឲ្យ ហើយ ក៏ មាន បញ្ហា ទេ ដែល យើង ត្រូវ ផឹក ថ្នាំ ដើម្បី បញ្ជាក់ ថា វា ជា មូល ហេតុ យើង ធ្វើ នៅ សាបាប ជា មូល ហេតុ ដើម្បី ទទួល បាន នៅ ការ ប្រទាន ពី Allah Subhanahu Wa Ta'ala ឲ្យ ជា អញ្ចឹង នេះ មិនមែន មាន ន័យ ថា បាត់ បង់ ការ ទវក្កល នោះ ទេ តែ ផ្ទុយ ទៅ វិញ គឺ ជា អ្វី ដែល Allah Subhanahu Wa Ta'ala បង្កើត មូល ហេតុ ដែល សម ស្រប មួយ ពេល ឈឺ ឲ្យ ទៅ រក ថ្នាំ ណា ដូច ជា Allah Subhanahu Wa Ta'ala Nabi Sallallahu Alaihi Wasallam មាន ប្រសាសន៍ tadawu ibadallah ចូល អ្នក ជា បាល ចោះ ឲ្យ ខ្ញុំ របស់ Allah Ta'ala wala tadawu bil haram កុំ ឲ្យ ទៅ រក ថ្នាំ ដែល haram អញ្ចឹង ដល់ ថ្នាំ ណា ដែល ត្រឹម ត្រូវ ដែល halal គឺ ទៅ រក ចោះ ប៉ុន្តែ អ្វី ដែល គ្រោះ ថ្នាក់ អ្វី ដែល ហារ៉ាម កុំ ជិះ ជិះ វៀង ណា អញ្ចឹង ក៏ ខុស ដែរ បើ សិន ជា អ្នក នោះ ថា ពឹង បែរ ទៅ លើ អល់ឡោះ តាឡា ទាំង ស្រុង ឲ្យ ឈឺ អត់ រក ថ្នាំ ទេ គឺ អត់ លេប ថ្នាំ អ្នក ខ្លះ គឺ អញ្ចឹង ដោយ សារ ថា ឈឺ អ៊ីម៉ាន ដល់ កោ ហើយ អ៊ីម៉ាន ដល់ កំពូល ហើយ ពេល ដែល ឈឺ បាច់ ចាំ លេប ថ្នាំ អល់ឡោះ អ្នក ឲ្យ ជា អញ្ចឹង ដល់ ដេ ចាំ ទវក្កល ហើយ អល់ឡោះ តាឡា ប្រាប់ នៅពី ប្រាប់ ពេល ឈឺ ឲ្យ ទៅ រក ថ្នាំ អល់ឡោះ តាឡា បង្កើត ជំងឺ អ្វី ក៏ ដោយ តែ ឲ្យ មាន ថ្នាំ ព្យាបាល ចិនិច អញ្ចឹង នេះ គឺ ជា អ្វី មួយ ដែល យើង អាច ដឹង បាន ថា គ្រប់ ជំងឺ ទាំង ឡាយ កុំ អស់ សង្ឃឹម និង មាន ថ្នាំ ព្យាបាល និង មាន វិធី ការពារ អ៊ីនសាអល់ឡោះ អល់ឡោះ ស្អាឡា និង ចង្អុល បង្ហាញ ដល់ មនុស្ស យើង ណា ដើម្បី រក ដំណោះ ស្រាយ ជា មិន ខាន ទេ ប៉ុន្តែ យើង ត្រូវ តែ ពឹង ពាក់ ណា សុំ បួង សួង ពី អល់ឡោះ Subhanahu Wa Ta'ala ជាមួយ នឹង កត់ ថា ខិត ខំ ប្រឹង ប្រែង តែ បើ យើង បើ សិន ជា យើង ណា បើ សិន ជា យើង នៅ តែ ពឹង ពាក់ ហើយ អត់ មាន ធ្វើ អ្វី សោះ អា នេះ គឺ ជា ការ ខុស នៅ ក្នុង សាសនា អ៊ីស្លាម យើង នៅ ជំនឿ របស់ យើង គឺ ខុស ហើយ ណា បើ ថា យើង អា នឹង គេ មហា សត្វវកលទេ គេ ហៅ ថា ការ ដេក ផ្ដួល ដោយ ខ្ជិល ច្អូស ណា អញ្ចឹង បើ សិន ជា អ្នក ណា ឈឺ ហើយ អត់ ត្រូវ ប៉ែត អានឹង គឺ ជា រឿង មួយ ដែល ខុស ឆ្គង ទៅ វិញ អត់ រស់ ឆ្នាំ អត់ រស់ ប៉ែត អត់ រស់ ឆ្នាំ បើ អត់ តប ប៉ែត អត់ អាច ចេះ ឆ្នាំ ខ្លួន ឯង ផឹក ឆ្នាំ ទៅ យ៉ា អានឹង គឺ ជា ឧទាហរណ៍ មួយ អញ្ចឹង មាន ន័យ ថា គ្រាន់ តែ ដឹង ថា Allah Ta'ala គឺ ជា អ្នក ដែល ឲ្យ យើង រស់ ឲ្យ យើង ស្លាប់ ឲ្យ យើង ឈឺ ឲ្យ យើង ជា អញ្ចឹង នៅ ពេល ណា ដែល យើង ផឹក ឆ្នាំ បាន ជា ពេល ដែល យើង ឈឺ យើង រស់ ឆ្នាំ Allah Ta'ala ឲ្យ យើង ផឹក ឆ្នាំ នៅពេល ឲ្យ យើង ទៅ រក ព្យាបាល ពេល យើង ផឹក ឆ្នាំ បាន ជា ត្រូវ យើង ដឹង ថា ឆ្នាំ នេះ គឺ ជា សាបាប ជា មូល ហេតុ ដែល នាំ ឲ្យ យើង ជា សះស្បើយ ពី ជំងឺ ដែល Allah Subhanahu Wa Ta'ala ជា អ្នក ដែល ឲ្យ យើង ជា ដក បន្លា ចេញ ពី យើង អ្នក ដែល ឲ្យ ជា ប្រកាស គឺ Allah Subhanahu Wa Ta'ala អញ្ចឹង បើ ចឹង ជា Allah Ta'ala អត់ ឲ្យ ជា ទេ ឈឺ ដូច គ្នា ប្រើ ឆ្នាំ ដូច គ្នា តែ គេ ជា ហើយ យើង អត់ ជា ឈឺ ស្លាប់ ក៏ មាន ដែរ អា នឹង ដោយ សារ Allah Ta'ala អត់ ឲ្យ ជា អញ្ចឹង មាន ន័យ ថា យើង ធ្វើ ខិត ខំ ឧស្សាហ៍ អ្វី ដែល ជា មធ្យោបាយ ទៅ រក ការ ល្អ អ្វី ដែល មធ្យោបាយ នាំ ឲ្យ មាន ប្រយោជន៍ ដែល Allah Subhanahu Wa Ta'ala បង្កើត ជា មធ្យោបាយ នឹង មក គឺ យើង ខិត ខំ ធ្វើ ហើយ បន្ទាប់ ពី នោះ គឺ យើង ទវក្កល ទៅ ចំពោះ Allah Subhanahu Wa Ta'ala សុំ ดุอา ពី Allah Subhanahu Wa Ta'ala ពីព្រោះ Allah Subhanahu Wa Ta'ala ទេ ជា អ្នក ដែល ខលក ហ្វ សវ ជា អ្នក ដែល បង្កើត កដរ ហ្វ ហដា ជា អ្នក ដែល កំណត់ ជា អ្នក ដែល ចង្អុល បង្ហាញ យ៉ា ជា ដោយ សារ តែ ថ្ងៃ នេះ គឺ យើង ពេល ច្រើន មក ហើយ ដែរ អិនសាអល់ឡោះ គឺ យើង សម្រាប់ ប៉ុណ្្នេះ សិន ណា ជួប គ្នា នៅ ថ្ងៃ ច័ន្ទ អិនសាអល់ឡោះ យើង នៅ បន្ត នៅ ក្នុង សូរ៉ះ នេះ តទៅ ទៀត ហើយ សង្ឃឹម ថា បងប្អូន ទាំង អស់ បាន យល់ បាន ភ្លឺ បាន ភ្លឺ ស្វាង ហើយ បាន មាន អ៊ីម៉ាន ជា ពិសេស ទទួល បាន នៅ ចំណេះ ដឹង នៅ ការ រំលឹក ដល់ ល្អ ប្រសើរ អំពី អាយ៉ាត អល់ កូរ៉ាន និង សម្ដី របស់ អល់ឡោះ ស៊ុបហាន តាឡា ហើយ យក ទៅ أعمال يتو أن وات كروب كروب إن شاء الله هذا وبالله التوفيق والهداية والسلام عليكم ورحمة الله وبركاته